គូពិសេសគូអន្តរជាតិគូទី5ខ្ញុំបាទក៏សូមបង្ហាញជូនដល់សមាជិកភាពកីឡាករបង្គោលក្រហមធុនស៊ីហុងអាយុ19ឆ្នាំកម្ពស់1.71ទម្ងន់60គីឡូក្រាមស៊ីហុងធ្លាប់ឈ្នះការប្រកួត85ដងចាញ់3ដងមិនដែលស្មើធ្លាប់ផ្ដួលដៃគូឲ្យសុំចុះចាញ់នៅលើសង្វៀន48ដងប្រកួតចុងក្រោយផ្ដួលកីឡាកររបស់អ៊ីរ៉ង់នៅក្នុងទឹកទី1ថ្វាយបង្គំគ្រូតាមរបៀបអន្ទ្រីសម្ដីរិទ្ធមានស្រុកកំណើតនៅភូមិបន្ទាយឃុំទឹកថ្លាស្រុកស្វានតខេត្តព្រៃវែងបង្ហាត់ដោយលោកគ្រូធុនសុភាលោកលោកស្រីនាងកញ្ញាស្វាគមន៍មកបាខ្លាំងខ្លាំងទៅដល់អ្នកលេងបាតជើងអរៈធូតស៊ីហង ដល់ហើយសមាជិកភាពកីឡាករមកពីសាធារណរដ្ឋប្រជាមានិតចិនម៉ាហៃអារីអាយុ25ឆ្នាំកម្ពស់1.65ទម្ងន់ដូចគ្នាឈ្នះការប្រកួត26ដងចាញ់2ដងមិនដែលស្មើដូចគ្នាធ្លាប់ដួលដៃគួរបាត់បង់ស្មារតីលើសង្វៀន10លើកថ្វាយបង្គំគ្រូតាមរបៀបអ្នកលេងទឹកកីឡាកររូបនេះបាទគេធ្លាប់បាទធ្វើការប្រកួតជាច្រើនទៅហើយ Excellency lady and gentlemen, please welcome blue corner from Republic of China, Mahai Ari. បាទមកគូនេះដែលតែបែកការភ្លើងពេញសង្វៀនរបស់ Extreme ទៀតដែរបងប្អូនរបស់យើងណាបាទធុនស៊ីហុងបាទប៉ះជាមួយនឹងកីឡាករម៉ាហៃអារីមកពីប្រទេសចិនបាទកម្ពស់គ្រាន់តែជាទូរលេខទេបងប្អូនរបស់យើងសំខាន់ការហាត់ដល់នេះជាពាក្យសម្ដីចេញពីបាទក្រៅបេះដូងរបស់ធុនស៊ីហុងកីឡាករឆ្នាំនៃប្រជាជាតិចក្រកម្ពុជាអរគុណដល់ក្រុមហ៊ុនឈីម៉ុងអរគុណដល់ខ្មែរប្រជាអ្នកឧបត្ថម្ភវិស័យកីឡាធំជាងគេនៅក្នុងព្រះរាជាណាចក្រកម្ពុជា The bot fighting, please come. I listen to Kun Khmer rule from the referee, Mr. Nun Buthi. This about a fighting in three round of Kun Khmer Martial Art, 3 minute fight and 2 minute break. បាទបងប្អូនគិតថាគូនេះបាន3ទឹកអត់បងប្អូនអូបងប្អូនយើងថាអត់3ទឹកទេតែបើខ្ញុំគិតថាអត់ជាប់ទឹកណាបងប្អូនបាទឥឡូវសូមកម្លាំងចិត្តជូនទៅដល់កីឡាករទាំងពីរមួយមកបាទបាទតូចតែតាន់ហេចាំមើលសិនណាណាបាទអញ្ចឹងដូចធុនស៊ីហងគាត់និយាយឲ្យតែថាគេវឹកហាត់បានល្អមិនថាទៀបខ្ពស់ទេដឹងថាពិបាកបាទអញ្ចឹងស៊ីហងណាបញ្ចប់ទឹកណាមួយ ខ្មែរបប្រជានឹងជីបម៉ុងគឺឧបត្ថម្ភលើកទឹកចិត្តបន្ថែម1លានរៀល ចៅក្រមត្រៀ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 មប្រុងប្រៀបប្រកួត Extreme Cambodia គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាចិនទឹកទី1 round 1 បាទទឹកទី1ហើយប្រិមិត្តអាយ៉ាមកហើយអារីបាទចូលមកលេងបាទលេងស៊ីហងមុនបាទស៊ីហងដើរចូលអាព្រៀមតាំងឃុំធាក់ទុកបាត់ជើរៈមួយពីរបន្ថែមពីរបាតជើងទៀតអត់អីទេអាហើយមកអារីនេះគឺគាត់មកហើយអារីនេះគឺគាត់ដឹងច្បាស់ណាគាត់ថាបាតជើងអារៈហ្នឹងគឺអត់ឲ្យចូលមុខគាត់តាន់ទេបាទគាត់ព្យាយាមកាត់គាត់ជើងក្រោមមួយអាយអូយកែង អាយ៉ាធាក់បាត់ជើងអរិយមួយចូលបាត់ជើងក្រោមកញ្ចក់ក្តាប់ដៃលើក្រោមក្តាប់ដៃកន្លែងនេះសងទៅសងមកចូលដល់ចូលកន្លែងនេះបាទចលោទៅចលោមកហើយចាប់អោបជាប់ចាប់អោបជាប់ផ្ទាស់កន្លែងនេះកែងរុះមកកែងរបស់ស៊ីហុងបាទអដើរចូលបោះជង្គង់មួយខ្វោកកែងនេះប៉ោះកន្លែងនេះលោកគ្រូអញ កុសល One, two, 2 3 3 4 4 5 5 6 6 7 7 8 8 បុក បុកទេបុកកើតអត់ បន្តការប្រកួត អត់អីទេ continue បាទមកហើយអារីថាអត់អីទេទៅមកកែងទៀតម៉ាំងអាយ៉ាអត់អីបាទឥឡូវដល់ចូលបន្តទៀតអាយ៉ាក្បាច់ពិសេសបាទក្បាច់ពិសេសបាទទីហងប្រយ័ត្នតិចអាយអូយក្បាច់នេះគេហៅថាក្បាច់បដូរ ស៊ីហងអាប្រយ័ត្នណា បាទអាយ៉ាចូលចាប់អប់ចាប់អប់ជង្គង់របស់ស៊ីហុងទាត់មកជើងវិញកែងមួយលឺសូផកន្លែងនេះលោកគ្រូអញ កុសល One រាប់ទៀតហ่ะ 2 អា 3 លោកនួនវុធី 4 បាទឃើញបងប្អូនយើងនៅក្រោមគេថាប៉ុណ្ណឹងបានហើយ 7 អ 8 លោកគ្រូវុធី បុក ថាបងប្អូនយើងគាត់មើលគាត់ក្នុងគ្នាស្រ័យទេណាបាទឥឡូវសំខាន់ បន្ត ចិត្តកីឡាករ Continue ថាគាត់អាចប្រកួតបានទៀតអត់តែប៉ុណ្ណឹងទេកែងមួយទៀតចប់សពគ្រប់ហើយ Doctor ចប់ហើយបាទបងប្អូនបាទអញ្ចឹងបញ្ចប់អត់មានរាប់មកលើកទៀតទេរាប់មកលើកទៀតគឺមានន័យតែចាញ់ អញ្ចឹងបាច់រាប់ទេគឺឲ្យចាញ់តែម្ដងបាទអញ្ចឹងมันអាចតតាំងបានទេបាទសម្រាប់ម៉ាហៃអារីអបអរសាទរធុនស៊ីហង តជ័យជំនះធុនស៊ីហង ចូលរួមអបអរសា